ជាមួយនឹងការងាររៀបរៀងដោយលោកគ្រូអគ្គបណ្ឌិតបុត្រសុវង្សមនុស្សអត់ការងារជាមនុស្សអន់ជាមនុស្សត្រមូកប៉ុន្តែបើមានការងារអាក្រក់ទុច្ចរិតទៅវិញនោះជាមនុស្សគំរូតែម្ដងដេកលក់ទៅវិញប្រសើរជាងការងារបែងចែកមនុស្សលោកឲ្យខ្ពង់ខ្ពស់ឬក៏ថោកទាបដូច្នេះសូមមនុស្សលោកទាំងឡាយខំប្រឹងប្រែងលះបង់លើការងារណាដែលសើមកដើម្បីឲ្យខ្លួនឯងបានរំដោះរួចផុតអំពីភាពនៃបុគ្គលថោកទាបហើយខំប្រឹងប្រែងជាយាមក្នុងការងារណាដែលបរិសុទ្ធប្រាសចាកទុកឲ្យបានទៅជាមនុស្សឧត្តមឧត្តមពងខ្ពស់រស់នៅដោយក្តីស្ងប់រីករាយជានិច្ចដោយមកអំពីបានពិចារណាឃើញនៅអំពើដ៏បរិសុទ្ធរបស់ខ្លួនឯងមនុស្សយើងត្រូវតែយកចិត្តទុកដាក់ចំពោះការងារជាពិសេសគឺការងារដែលខ្លួនឯងកំពុងធ្វើបើការងារនោះប្រាសចាកនៅទុកហើយទោះជាការងារអ្វីក៏ដោយកុំឲ្យមើលងាយថាអន់ឬថោកទាបបើសោះត្រូវចេះស្រឡាញ់ការងារនោះព្រោះមិនមានអ្នកណាម្នាក់គ្រប់គ្រងយើងឲ្យខ្ពង់ខ្ពស់ក្រៅតែអំពីខ្លួនឯងដែលគោរពនៅការងាររបស់ខ្លួនឡើយការងារអ្វីក៏ដោយក៏ត្រូវចាប់ផ្ដើមពីដំបូងទៅដែរហើយរាល់ការងារទាំងអស់វាតែងតែមាននូវឧបសគ្គមករារាំងជាធម្មតាប៉ុន្តែថាបើមានការព្យាយាមនិងសេចក្តីអត់ធន់ហើយការងារនោះរមែងបានសម្រេចមានលទ្ធផលល្អគួរជាទីគាប់ចិត្តទុយមកវិញមនុស្សដែលមិនយកចិត្តទុកដាក់ក្នុងការងាររបស់ខ្លួនមិនខុសអំពីមនុស្សដែលអត់ការងារឡើយហើយមិនយូរប៉ុន្មានទេអ្នកនោះនឹងទៅជាមនុស្សបាត់បង់នូវការងារខ្លាចទៅជាមនុស្សពិការទាំងដែលមាននៅអវយវៈគ្រប់គ្រាន់ខ្លាចលំបាកហើយខ្ជិលមិនព្យាយាមមិនរួចអំពីសេចក្តីលំបាកឡើយខ្វះខន្តីសេចក្តីអត់ធន់ការងារមិនបានល្អទេខ្វះការតស៊ូការងារមិនសម្រេចរវល់តែរឿងស្នេហាកាន់ការងារធំមិនបានទ្រុះសេចក្តីប្រហែសធ្វើការងារដែលចេះស្ទាត់ហើយនោះត្រឡប់ទៅជាបរាជ័យដោយបុគ្គលល្ងង់ខ្លៅ